សូមអនុមោទនាបុណ្យវិសាខបូជានឹងឆ្លងព្រះពុទ្ធសករាជចូល2568នាងមោអរង្គបុណ្យវិសាខបូជាជាបុណ្យមួយដ៏សំខាន់បំផុតដែលប្រទេសអ្នកកាន់ព្រះពុទ្ធសាសនានិងពុទ្ធបរិស័ទទូទាំងពិភពលោកក៏ដូចជាកម្ពុជាដែលតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំបុណ្យវិសាខបូជាធ្វើឡើងដើម្បីរំលឹកនឹកដល់អភិលកិតៈសម័យទាំង3គឺថ្ងៃដែលព្រះពុទ្ធទ្រង់ប្រសូតត្រាស់ដឹងនិងបរិនិព្វាននៅថ្ងៃ15កើតពេញបូណ៌មីខែពិសាខទន្ទឹមនឹងនេះបុណ្យវិសាខបូជាត្រូវបានអង្គការសហប្រជាជាតិប្រកាសទទួលស្គាល់នៅថ្ងៃទី15ខែធ្នូឆ្នាំ1999ហើយបានប្រារព្ធធ្វើនៅការិយាល័យអង្គការសហប្រជាជាតិជារៀងរាល់ឆ្នាំឆ្នាំនេះពិធីបុណ្យវិសាខបូជារាជរដ្ឋាភិបាលបានរៀបចំជាផ្លូវការនៅថ្ងៃពុធ15កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី22ខែឧសភាឆ្នាំ2024ក្នុងបរិវេណព្រះមហាសក្យមុនីចេតិយភ្នំព្រះរាជទ្រព្យដែលមានការជាងនិមន្តនិងអញ្ជើញចូលរួមពីសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជាគណៈព្រះធេរានិទរៈគ្រប់ព្រះអង្គថ្នាក់ដឹកនាំប្រធានព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលព្រមទាំងមន្ត្រីរាជការនិងពុទ្ធបរិស័ទយ៉ាងច្រើនកុះកករដែលនៅតាមបណ្ដាវត្តអារាមទូទាំងប្រទេសបានរៀបចំពិធីបុណ្យនេះព្រមព្រំគ្នាផងដែរនៅពេលព្រឹកមានការបូជាទៀនផ្កាភ្ញីធូបគ្រឿងក្រអូបព្រះរតនត្រ័យសមាទានសិលវេផាត់រាប់បានឧទ្ទិសទៀនជូនដល់បុព្វការីជនពេលរសៀលជួបជុំពុទ្ធបរិស័ទដង្ហែវិសាខបូជាបូជាទៀនធូបផ្កាភ្ញីគ្រឿងក្រអូបដល់ព្រះរតនត្រ័យថ្វាយបង្គំព្រះសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសំដែងព្រះធម៌ទេសនាប្រកាសវិសាខបូជាធ្វើសមាធិនិងផ្សាយមេត្តាធម៌រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋពុទ្ធសករាជ2568នឹងរាប់ចាប់តាំងពីថ្ងៃប្រហ័ស1រោចខែពិសាខឆ្នាំរោងឆស័កត្រូវនៅថ្ងៃទី23ខែឧសភាឆ្នាំ2024តទៅដើម្បីឲ្យពិធីបុណ្យពិសាខកបូជាឆ្នាំនេះមានភាពមហោឡារិករាជរដ្ឋាភិបាលអាណត្តិ7ក្រសួងធម្មការនិងសាសនាធ្វើការណែនាំដល់មន្ទីរធម្មការនិងសាសនាគ្រប់រាជធានីខេត្តដូចខាងក្រោម1ត្រូវសហការជាមួយសាលាគុណនិងរដ្ឋបាលរាជធានីខេត្តដើម្បីធ្វើការផ្សព្វផ្សាយខ្លឹមសារស្ដីពីបុណ្យវិសាខបូជាដល់ពុទ្ធបរិស័ទនិងយុវជនគ្រប់មជ្ឈដ្ឋានឲ្យបានយល់ជ្រុតជ្រាបអំពីអត្ថន័យនៃពិធីបុណ្យវិសាខបូជា2ត្រូវបំផុសឲ្យគ្រប់វត្តអារាមរៀបចំពិធីបុណ្យវិសាខបូជាឲ្យបានមហោឡារិកស្របតាមទំនៀមទម្លាប់ប្រពៃណីជាតិនិងព្រះពុទ្ធសាសនា3ត្រូវសហការជាមួយព្រះមេគុណព្រះអនុគុណណែនាំដល់ព្រះគ្រូចៅអធិការអាចារ្យគណៈកម្មការគ្រប់វត្តមណ្ឌលវិបស្សនាធុរៈនិងអាស្រមព្រះពុទ្ធសាសនាធ្វើ
្វើការបោសសម្អាតទីធ្លាព្រះវិហារកុដិឧបដ្ឋានសាលានិងកន្លែងគោរពសក្ការៈបូជាព្រមទាំងតុបតែងលម្អផ្កាភ្ញីបំភ្លឺភ្លើងចោមបដាដែលមានព្រះពុទ្ធរូបទ្រង់ប្រសូតត្រាស់ដឹងបរិនិព្វាននិងចងទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្រព្រមទាំងបដាពាក្យស្លាំផ្សេងផ្សេង4គ្រប់វត្តអារាមមណ្ឌលវិបស្សនាអាស្រមព្រះពុទ្ធសាសនាត្រូវរៀបចំតាំងប្រឆាយចលៈសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទេសមណ្ឌិតទេវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដើម្បីប្រារព្ធពិធីបង្សុកូលឧទ្ទិសព្រះរាជមហាកុសលថ្វាយព្រះវិញ្ញាណក្ខន្ធព្រះបរមសព5សហការជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ការពារសុវត្ថិភាពក្នុងពិធីបុណ្យនិងបំផុសសម្បរសជនពុទ្ធបរិស័ទប្រជាពលរដ្ឋឲ្យអញ្ជើញចូលរួមបំពេញកុសលតាមសទ្ធិជ្រះថ្លារក្សាឲ្យបាននៅប្រពៃណីដ៏ផូរផង់របស់ព្រះពុទ្ធសាសនានិងអនុមោទនីយកផលានិសង្ឃរៀងៗខ្លួនទទួលបានសេចក្តីណែនាំនេះលោកប្រធានមន្ទីរធម្មការនិងសាសនារាជធានីខេត្តត្រូវសហការជាមួយប្រមេគុណព្រះអនុគុណគ្រប់រាជធានីខេត្តក្រុងស្រុកខណ្ឌព្រះគ្រូចៅអធិការគ្រប់វត្តអញ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ចាត់ចែងអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្តិមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្តិហិសន្តិបរិសុខខាងពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយ